តែគេជន់ជាទីគោរពនៅទីបំផុតរដ្ឋមន្ត្រីការបរទេសអាមេរិកលោកម៉ៃក់ Pompeo បានលុបចោលដំណើរទស្សនកិច្ចទៅកាន់អឺរ៉ុបគណៈមានការបង្ហើបឲ្យដឹងថាអឺរ៉ុបមិនស្វាគមន៍ប្រភពពីក្រុមអ្នកការទូតអឺរ៉ុបដែលសុំមិនបញ្ចេញអត្តសញ្ញាណក៏បានបញ្ជាក់ឲ្យដឹងផងដែរថាការដែលអឺរ៉ុបមិនស្វាគមន៍នេះគឺដោយសារតែក្រុមបាតុករដែលគ្រប់គ្រងលោកដូណាល់ត្រាំបានចូលអុកឡុកពីមានសភាសហរដ្ឋអាមេរិកនិងបានបង្កជាអំពើហិង្សាដែលបានបណ្ដាលឲ្យមនុស្សចំនួន5នាក់បានស្លាប់ហើយអឺរ៉ុបថ្កោលទោសយ៉ាងខ្លាំងចំពោះអំពើហង្សានីរដ្ឋមន្ត្រីការបរទេសអាមេរិកលោកម៉ៃក់ Pompeo បានសម្រេចលុបចោលគម្រោងទស្សនកិច្ចទៅកាន់ទ្វីបអឺរ៉ុបយ៉ាងតក់ក្រហល់ខណៈដែលមូលហេតុត្រូវបានគេបង្ហើបឲ្យដឹងថាដោយសារតែក្រមមន្ត្រីអឺរ៉ុបបានបដិសេធមិនព្រមជួបរុកលោកបន្ទាប់ពីព្រឹត្តិការណ៍ផ្ទុះហិង្សានៅវិមានសភាអាមេរិកនាពេលកន្លងទៅនេះនេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មានស្ពុតនិចនៅថ្ងៃទី13ខែមករាឆ្នាំ2021ប្រភពពីក្រមអ្នកការទូតអឺរ៉ុបដែលសុំមិនបញ្ចេញអត្តសញ្ញាណបានឲ្យដឹងថាលោក Pompeo ត្រូវបានក្រមមន្ត្រីនៅក្នុងទីក្រុងប្រ៊ុយសែលនិងក្រុមមន្ត្រីនៅប្រទេសលុចសំបួរបដិសេធមិនជួបបន្ទាប់ពីសហភាពអឺរ៉ុបបានថ្កោលទោសជាខ្លាំងចំពោះអំពើហិង្សាកាលពីថ្ងៃទី6ខែមករានៅរដ្ឋធានីវ៉ាស៊ីនតោនពេលដែលក្រុមអ្នកគាំទ្រប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានចូលអុកឡុកវិមានសភាអាមេរិកហើយបង្កឲ្យមានមនុស្សបាត់បង់ជីវិតរហូតដល់15នាក់ថែមទៀតក៏បញ្ជាក់ផងដែរថានៅថ្ងៃអង្គារសប្តាហ៍នេះពេលវេលានៅសហរដ្ឋអាមេរិកលោកប្រមុខការទូតរបស់សហរដ្ឋអាមេរិកបានប្រកាសពីការលុបចោលគម្រោងទស្សនកិច្ចទាំងអស់របស់ក្រសួងការបរទេសអាមេរិកដោយលើកហេតុផលថាការសម្រេចធ្វើបែបនេះគឺចាំបាច់ដើម្បីផ្តោតទៅលើដំណើរការផ្ទេរអំណាចនៃប្រធានាធិបតីអាមេរិកដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី20ខែមករាជាមួយនឹងការស្បត់ជុកកាន់តំណែងរបស់ប្រធានាធិបតីជាប់ឆ្នោតលោកโจ ไบเดน